តម្លៃមាសបានធ្លាក់ចុះ$240ក្នុងមួយដំឡឹងដែលស្មើនឹងការធ្លាក់ចុះ6%នៅក្នុងសប្តាហ៍នេះសូមស្វាគមន៍មកកាន់ទស្សនាទីផ្សារប្រចាំសប្តាហ៍របស់ After Insight ថ្ងៃទី26ខែមេសាឆ្នាំ2025បន្ទាប់ពីមានការកើនឡើងដល់កម្រិតតម្លៃខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្រទីផ្សារនៅក្នុងកម្រិតតម្លៃ$4220ក្នុងមួយដំឡឹងតម្លៃមាសក៏បានធ្លាក់ចុះមកវិញមកដល់កម្រិតតម្លៃ$3980ក្នុងមួយដំឡឹងដោយសារតែការកើនឡើងនៃលុយដុល្លារនិងទិន្នផលសញ្ញាប័ណ្ណជាតិសហរដ្ឋអាមេរិកហើយនៅក្នុងសប្តាហ៍នេះអ្នកវិភាគទីផ្សារក៏បានបញ្ចេញមតិទៅលើការប្រែប្រួលរបស់មាសនៅសប្តាហ៍ក្រោយផងដែរលោក Jesse Colombo ជាស្ថាបនិកនៃរបាយការណ៍បបលបានពិពណ៌នាអំពីសកម្មភាពតម្លៃថាជាការដកថយគាត់បានបន្ថែមទៀតថាតម្លៃមាសក៏អាចនឹងមានការធ្លាក់ចុះបន្តទៀតមករកកម្រិត$3600ក្នុងមួយដំឡឹងមុននឹងមានការកើនឡើងបន្ថែមផងដែរលោក Adam Turnquest ប្រធានយុទ្ធសាស្ត្របច្ចេកទេសរបស់ក្រុមហ៊ុន LPL Financial បាននិយាយថាបើទោះបីជាមិនទាន់មានកិច្ចព្រមព្រៀងពាណិជ្ជកម្មផ្លូវការណាមួយត្រូវបានឈានទៅដល់ក៏ដោយប៉ុន្តែវឌ្ឍភាពនៃការចរចាគឺជាជំហានទី1នៅក្នុងទិសដៅត្រឹមត្រូវមួយជួយបន្ធូរបន្ថយទៅលើអត្រាពន្ធខ្ពស់ហើយតម្លៃហាងឆេងមាសក៏អាចនឹងមានការធ្លាក់ចុះបន្តទៀតផងដែរលោក Kevin Bong អ្នកវិភាគទីផ្សារជាន់ខ្ពស់នៅឯក្រុមហ៊ុន Oda បាននិយាយថាទំនងនៃការកើនឡើងរបស់មាសមិនទាន់បញ្ចប់នោះទេហើយមាសក៏អាចនឹងមានការកើនឡើងទៅរកកម្រិតតម្លៃ$4700ក្នុងមួយដំឡឹងនៅចុងឆ្នាំ2025នេះផងដែរលោក Lukman Otunga អ្នកវិភាគទីផ្សារជាន់ខ្ពស់នៅឯ FATM បានពិពណ៌នាអំពីសកម្មភាពតម្លៃមាសថាជាការប្រកួតប្រជែងនៃការរកប្រាក់ចំណេញប៉ុន្តែស្ថានភាពសេដ្ឋកិច្ចរបស់ពិភពលោកនៅតែជាចំណុចសំខាន់ដែលជំរុញធ្វើឲ្យតម្លៃហាងឆេងមាសនៅតែមានការកើនឡើងដដែលលោកស្រី Thulan Ngoyen ប្រធានផ្នែកស្រាវជ្រាវនៅឯ Commerzbank បានលើកឡើងថាការធ្លាក់ចុះរបស់មាសនាពេលបច្ចុប្បន្ននេះគឺជាការធ្លាក់ចុះបណ្ដោះអាសន្នតែប៉ុណ្ណោះប៉ុន្តែទំនោរនៃការកើនឡើងរបស់មាសនៅតែស្ថិតនៅក្នុងកម្លាំងដ៏រឹងមាំដដែលប្រធានអ្នកយុទ្ធសាស្ត្រទីផ្សារនៅឯ Blue Line Future បាននិយាយថាវាដល់ពេលហើយសម្រាប់វិនិយោគិនដើម្បីរកមើលបន្ថែមនៅខ្សែសង្វាក់បន្ថែមទៀតនៅក្នុងទីផ្សារលោហៈធាតុដែលនៅពេលបច្ចុប្បន្ននេះមុខតំណែងប្រាក់ក៏ជាមុខតំណែងដ៏ល្អប្រសើរផងដែរសូមអរគុណចំពោះការតាមដានព័ត៌មានហិរញ្ញវត្ថុរបស់ After Insight